ឡើងបាត់ពីបងឯងពីដល់តួនាទីលេងសាជាថ្មី ឥឡូវបានមកកាច់រៀងឯងនឹងចុបៃ ប្រាប់បងឲ្យច្បាស់ការ ចុបៃយើងច្រៀងការណាផ្អើលអ្នកភូមិ តែយើងរូបវាស្ងាត់ ខ្ញុំបាទអើយលេងលេងមកពីខេត្តកំពង់ស្ពឺឯងមកនេះមិនឈឺអត់មកជួបបងពីខេត្តឧបទីមានជ័យគាត់ទើបតែអញ្ជើញមកពីម្សិលមិញអើយមកជួបសិស្សខ្ញុំឆ្នាំថ្មី 20 2020 แม่ตูดบองเพียงปีกวัดสรีมนต์จำนายខ្ញុំបាទសេរីថ្មីសំណពរត្រូវធ្វើជាគូដៃឥឡូវប្រថ្លៃឲ្យប្អូនជ្រៀងម្នាក់ឯងលើកគួយលើក៏ឯងជ្រៀងតែម្នាក់ឯងក៏ដោយក៏ដែរដូចកូនក៏ប្រកចេញមកពីព្រៃ ជាងគូដៃអ្នកបទីមានជ័យឯចង់ល្បីដែរតែលើជាងម្នាក់ឯងបងប្អូនមើលអោហានៅស្រុកខ្មែរនឹងឲ្យសិស្សចំនួនថ្មីបងប្អូនអើយមើលឲ្យជាក់ខ្ញុំបាទមិនមែនធម្មតាមកពិសិដ្ឋតំណាងរាស្រុកយៈបោះឆ្នោតតែធ្លាក់យៈវធៈតំលាក់តកអើយ សំតាំងពីក្រាញ់ដែងផ្ទក់សំពើប្រហុកលក់ឥឡូវអស់ស្តុករត់មកផ្ទះបងសីហាមើលទៅល្អអស់ចាគាត់នៅខាងត្បូងសាហេងនេះបើតាប់មានគ្នាច្រើនទេមានតែ3នាក់ មើលទៅល្អណាស់ចំណាក់គ្នាតែ3នាក់ស្រែកអង្គើប្រៃហើយប៉ែសម្រាប់នេះសិល្បៈផ្នែកបុរាណចង់បោះពីឲ្យនឹងខ្ញុំសវណ្ណលេងលេងសុំបន្ទន់ប្រាំកាន់ចុបៃសាជាថ្មីមកខុសឆ្គងយ៉ាងមិនដាច់តាសុំលោកមេត្តាប្រាប់ប៉ណៃដោះអាវវែងទៅចោះក៏ប៉ណ្ណណិតលេងលេងទុកទៅខោខ្លី ចង់គោរពសុំទោសប៉ុណ្ណឹងទៅចុះប្រហែលអឺអ្នកប្រុសអង្គុយខាងមុខសម្លឹងមកអ្នកចុះទៅមកជួបខ្ញុំបាទទៅភ្នំពេញមានចិត្តយ៉ាងម៉េចដែរវៃឥឡូវយកតាមពេលវេលានេះទីខ្លី
Dục dân tâm này riêng trái cho bay sông lương. Cầm nạp ngọt đi tiên sợi chạy chú ta dây nhiệt sẵn đàn. Chẳng hẳn dây lên tế bóng thôn tu mít ca vì sắc bà đà mướn nữ thư gà sắc bà đà thật tốt. Lắng nghe lăng nhòa chương nhòa đầy. Tô bà tục tắc hiên lục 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 ngọt ấy. Thank you.
ai ai mien tam reh chep ai luk ke mek chai lu ไปรอกซีเอาไว้ไว้บ้านสำราญเจอยังกำลังเป็นท่าพร้อมท่าใส่เมนทาลเงี้ยจะดีกว่าพรักดีกว่าได้ยก